dương vi bà I N T bà hơi bắt đầu một tiết bà nâng ở kia bà dương click lên đi mót bà click lên bạ riêng dưỡng bà một phẩy pram mơn riêng bà dương trái chỉ môi nâng bà buôn pon riêng bà buôn pon riêng này nâng ở kia bà bắt đầu bị dương trái bà dương bật vùng bà sút đây này tầng ở kia sôm xoa cùng một căn channel kiếm bát bàថ្ងៃនេះខ្ញុំមានវីដេអូមួយចែករំលែកទៅកាន់អ្នកទាំងអស់គ្នាបាទពីរបៀបបាទបដូរប្រាក់ពីដុល្លារមកជាប្រាក់រៀលហើយបាទជាប្រាក់រៀលយើងអាចបដូរទៅជាប្រាក់ដុល្លារវិញអញ្ចឹងបាទកុំឲ្យខាតពេលយូរយើងចូលមកកាន់មេរៀនយើងតែម្ដងបាទឥឡូវខ្ញុំបានរៀបចំជាតារាង2ដែលជាឧទាហរណ៍សម្រាប់អ្នកទាំងអស់គ្នាបាទអញ្ចឹងនៅទីនេះបាទខ្ញុំមកបង្ហាញទៅតកតងបាទជាមួយនឹងការបដូរប្រាក់ដុល្លារមកជាប្រាក់រៀលបាទអញ្ចឹងនៅទីនេះបាទយើងមានប្រាក់ដុល្លារហើយចំនួន$100ហើយអត្រាប្តូរប្រាក់គឺ4100រៀលអញ្ចឹងបាទដើម្បីដឹងពីចំនួនប្រាក់រៀលដែលយើងទទួលបានបន្ទាប់ពីយើងប្តូរពីប្រាក់ដុល្លារមកបាទយើងចូលមកកាន់ទីនេះបាទយើងវាយសញ្ញាស្មើបាទយើងคลิกលើប្រាក់ដុល្លារនេះមកបាទហើយយើងយកបាទយើងគុណមកបាទយើងគុណជាមួយនឹង4100រៀលអញ្ចឹងយើង enter មកអញ្ចឹងយើងបានបាទប្រាក់រៀលដែលយើងត្រូវទទួលបានបន្ទាប់ពីយើងបដូរប្រាក់បាទគឺចំនួនបាទ410,000រៀលឧទាហរណ៍កន្លែងនេះខ្ញុំបដូរបាទខ្ញុំបដូរមកជាឧទាហរណ៍4050ចេះចុះបាទវាអត់បាន4100រៀលអញ្ចឹងណាក្នុង1ដុល្លារអញ្ចឹងខ្ញុំចុចប៉ុណ្ណឹងខ្ញុំ enter អញ្ចឹងនៅទីតាំងនេះវានឹងផ្លាស់ប្ដូរបាទទៅតាមទិន្នន័យដែលយើងបានកំណត់នៅទីតាំងនេះក៏ដូចគ្នានេះដែរបាទឧទាហរណ៍កន្លែងនេះបាទយើងវាយ200មកបាទយើង enter មកបាទក្នុងនេះវាឡើងបាទ810,000បាទនេះជាការគណនាបាទពីប្រាក់ដុល្លារមកប្រាក់រៀលហើយសម្រាប់បាទបន្ទាប់នេះគឺជាការគណនាបាទប្រាក់រៀលមកជាដុល្លារវិញឧទាហរណ៍បាទ250000បាទ250000រៀលនេះវាស្មើនឹងប្រមាណដុល្លារអញ្ចឹងណាអ្នកនរគ្នាបាទឥឡូវខ្ញុំធ្វើវាតែម្ដងបាទដោយទីតាំងនេះខ្ញុំប្រើរូបមន្ត int ដើម្បីកំណត់ចំនួនគុតបាទចំនួនបង្គត់នៅទីតាំងនេះហើយនេះជាសំណល់បាទដោយប្រើរូបមន្ត mood សំណល់បន្ទាប់ពីយើងបានបង្គត់នៅទីតាំងនេះអ្នកនរគ្នាឥឡូវខ្ញុំវាយសញ្ញាស្មើមកយើងវាយបាទ I N T បាទហើយបន្តមកទៀតបាទអ្នកនរគ្នាបាទយើងคลิกលើនេះមកបាទคลิกលើប្រាក់រៀលយើងបាទ250000រៀលបាទយើងចែកជាមួយនឹងបាទ4000រៀលបាទ4000រៀលនេះអ្នកនរគ្នាបាទបន្ទាប់ពីយើងចែកបាទយើងបិទវងកញ្ចក់វិញមកបាទ enter អញ្ចឹងបាទកន្លែងនេះដោយសារវា load បាទខ្ញុំបាន format វាបាទខ្ញុំដាក់ដុល្លារវិញបាទអញ្ចឹងកន្លែងនេះវា$62អ្នកនរគ្នាបាទខ្ញុំដក0វាចេញបាទអញ្ចឹង250000រៀលនេះបាទវាស្មើទៅនឹង$62ប៉ុន្តែ$62នេះបងប្អូនបាទគឺវានៅសល់កតុយទៀតអញ្ចឹងណាបាទគឺ$62នេះយើងគ្រាន់តែមើលបាទ60វាស្មើនឹងបាទ240000អញ្ចឹង$2ទៀតវា8000រៀលអញ្ចឹងវានៅខ្វះ2000រៀលទៀតអញ្ចឹងយើងត្រូវប្រើបាទរូបមន្តនៅទីនេះបាទយើងវាស្មើមកបាទយើងប្រើរូបមន្ត mood បាទថែមវាមួយហើយបាទយើងយក250000នេះបាទ
ហើយក្បៀសមកជាមួយនឹង4000រៀលនេះបាទយើងបិទវងចោលវិញបាទយើង enter អញ្ចឹងដោយសារកន្លែងនេះ format ទៅជាដុល្លារខ្ញុំដាក់រៀលវិញបាទអញ្ចឹងនៅទីនេះសំណល់វា2000រៀល62ដុល្លារ2000រៀលបាទអញ្ចឹងវីដេអូនេះបាទមានតែប៉ុណ្្នឹងសម្រាប់បង្ហាញនិងចែករំលែកទៅកាន់អ្នកទាំងអស់គ្នាបើសិនជាការបង្ហាញរបស់ខ្ញុំបាទមានចន្លោះខ្វះខាតត្រង់ណាបាទសូមបងប្អូនទាំងអស់គ្នាអធ្យាស្រ័យបាទសូមបងប្អូនកុំភ្លេចជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយដើម្បីទទួលបាននូវវីដេអូបាទថ្មីបន្ថែមទៀតដែលទាក់ទងជាមួយនឹងកម្មវិធី Microsoft Office បាទសូមអរគុណសូមគោរពលាបាទជួបគ្នានៅវីដេអូក្រោយទៀត